ហើយអ្នកខ្លះគេដើរតែពេកាំងមួយ អ្នកខ្លះគេដើរពេកាំងអូសៀងហៃ បាទ គេដើរចូលសៀងហៃមុន ហើយគេជិះរថភ្លើងល្បឿនលឿនណា បាទ រថភ្លើងល្បឿនលឿនគេហ្នឹង ជិះពីសៀងហៃទៅពេកាំងហ្នឹង គឺរយៈចម្ងាយ1300ជាងគីឡូម៉ែត្រណា បាទ 1300ជាងគីឡូម៉ែត្រ ជិះប្រហែលជា6ម៉ោង បាទ 5ម៉ោងជាងទៅ6ម៉ោង បាទ រត់ក្នុងកុងទ័រប្រហែលជាខ្ទង់300ជាង បាទ រថភ្លើងល្បឿនលឿនមកគេហ្នឹង បាទ ហើយមានអាជាង4ម៉ោងទៀត អាជាង4ម៉ោងសម្បត្តិថ្លៃជាងនឹងតិចទៅ បាទ ហើយរថភ្លើងហ្នឹងសម្បត្តិប្រហែលជាខ្ទង់80ដុល្លារ បាទ 80ដុល្លារ បាទ មនុស្សវិញ ប៉ុន្តែរថភ្លើង ជិះរថភ្លើងបើការប្រហែលឆ្នាំមុន វាសម្បត្តិវាថ្លៃជាងសម្បត្តិយន្តហោះ បាទ បើសិនជាពេលកាំងហោះសៀងហៃ ហើយនឹងពេលកាំងជិះរថភ្លើងទៅ ជិះរថភ្លើងថ្លៃជាងសម្បត្តិយន្តហោះ បាទ ដោយសារជិះរថភ្លើងវាថាណែនរហូតហ្មងណា ណែនរហូតហ្មង ហើយអត់មានសម្ពាធខ្យល់អីគៀបអីញ៉ៃញ៉ៃទេ បាទ គេលក់ស្រួលក៏អីក៏ទលាយអញ្ចឹងណា បាទ ទៅពេលកាំងមួយជើងណា បាទ ទៅពេលកាំងមួយជើងទៅមើលលេង បាទ ពេលកាំងទៀងហៃឥឡូវមានហើយ បាទ ចាប់ផ្ដើមបើកវិញហើយ មុនកូវីដសម្បូរណាស់ បាទ ពេលកាំងទៀងហៃសម្បូរណាស់ បាទ ក្រោយកូវីដមួយមួយ បាទ អ្នកខ្លះគាត់អត់ចង់ទៅច្រើនថ្ងៃ គាត់ទៅតែសៀងហៃតែតំបន់ក៏មានដែរ បាទ ទៅសៀងហៃតែតំបន់ទេ 3 4យប់អីចឹងណា បាទ អញ្ចឹងអត់ទៅហត់ទេ ទៅសៀងហៃតែតំបន់ហ្នឹង បាទ បើទៅពេលកាំងសៀងហៃនៅតែហត់ចឹង បាទ នៅតែហត់ចឹង ព្រោះតំបន់ទេសចរនៅពេលកាំងហ្នឹងច្រើនច្រើនណា បាទ 21 បាទ 16ជូនអ៊ំពូមីងត្រឡប់ទៅដល់ខ្មែរវិញហើយ បាទ 21ហោះទៅសៀងហៃទៀត បាទ ទៅសៀងហៃស្អាតបំផុតគឺទេសភាពពេលត្រីហើយ បាទ ពេលត្រីគេជិះទូក បាទ គេជិះទូកមានប្រហែលតំបន់ណាអ៊ំពូមីងណា បើមិនជាទៅដល់ហើយកុំភ្លេច បាទ កុំភ្លេចទៅជិះទូកឲ្យសោះ កុំខានឲ្យសោះ ស្អាតមែនទេហ្មងណា បាទ ទី1គឺគាត់ចូលហើយ បាទ គាត់ចូលគេហៅជូជាំងណា នៅលើទន្លេជូ បាទ ជិះទូកកប៉ាល់ហើយ អាហ្នឹងហៅចង់ចូលកប៉ាល់ហើយ បាទ កប៉ាល់ចង់អត់ចង់ដល់ទេ មិនទូកជាងកប៉ាល់តិច បាទ បើដល់ទូករៀងហៅទូករៀងធំពេក ហើយកប៉ាល់រៀងទូកពេកចា បាទ ដល់គេជាអាហ្នឹង1ម៉ោងចឹងទៅ គេមើលទេសភាពពេលត្រីស្អាតណា បាទ ទី1 ហើយទី2គេទៅជ្រុងឈីង បាទ ជ្រុងឈីងមើលទេសភាពត្រី បាទ ក៏ស្អាតយ៉ាងសាច់ដែរ បាទ ទី3នោះគឺទៅសៀងហៃហើយ បាទ សៀងហៃមើលអាគារខ្ពស់ខ្ពស់ បាទ មើលអាគារខ្ពស់ខ្ពស់តុងហ្វាំងមីងជួយហ្នឹង បាទ ស្អាតមែនតើ បាទ ទៅគួរធ្លាប់មើលច្រើនទេមែន អ៊ំពូមីងធ្លាប់ទៅនោះច្រើនទេមែនទេ បាទ ហ្នឹងហើយ ធ្លាប់ទៅនោះច្រើន ប៉ុន្តែស្អាតមែនអត់ទេ និយាយពាក្យពិតណា បាទ ពេលយប់ស្អាតមែនតើហ្មង បាទ ហ្នឹងហើយ មានច្រើន បាទ តំបន់ទេសចរគេច្រើនណា សម្បូរសប្បាយណា បាទ សម្បូរណាតំបន់ទេសចរគេ គាត់ថាទៅបែកខាងនោះវាពេលខ្លះរៀងធុញទ្រាន់នឹងការតម្រង់ជួរតិច បាទ ធុញទ្រាន់តិច កន្លែងខ្លះតម្រង់ជួរ1ម៉ោង2ម៉ោង បាទ តែសៀងហៃមានមួយទៀត បាទ សម្រាប់មួយវិញក៏ជុំចិត្តដែរ បាទ Disney បាទ Disneyland លើពិភពលោកមានតែ6កន្លែងទេ បាទ ហើយកន្លែងដែលធំជាងគេបង្អស់ Disney។